ធ្វើដំណើរតាមផ្លូវថ្លផ្លូវផ្លូវគឺយើងเคยមានเทศกาลដល់ល្អស្រស់បំប្រងនៅក្នុងស្រុកម៉ែរីអេវិលស្រែលង្វឹងលវើយเคยភួងឋានដល់ស្រស់បំប្រងគួរឲ្យចាប់អារម្មណ៍ ការធ្វើដំណើររបស់ខ្ញុំគឺថាគ្មានក្រៅអ வை ពីមើទេស្ភិបស្រុកស្រែទេគឺឃើញទេស្ភិបស្រុកស្រែគួរឲ្យចង់ឃើញម្ដងហើយឃើញម្ដងទៀតគឺស្រុកដោះស្រោះបំប្រងដូចខ្ញុំនិយាយមកឲ្យគេថាល្អណាស់មិនថាពេល ថ្ងៃឬពេលយប់ឯងពេលថ្ងៃមានពពកចែងចាំងធ្លាក់ចុះមកពីលើមេឃធ្វើឲ្យយើងនឹងគេថាមើលมันផ្លិចมันផ្លិចរឿងដើមកាលពីយើងនៅស្រុកយើងគេថាឃើញទេវៈឃើញវាលស្រែឃើញផ្ទះភូមិឋានលំនៅឃើញ ដើមដូងដើមស្មៅដើមឈើជុំវិញថ្នល់ទាំងអស់គឺហាក់ដូចជាមិនស្របាយទេប៉ុន្តែហាក់ដូចជារមចួចចិត្ត អ្វីនោះដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺថាមើលតើមើលពេកមើលពេកគឺឃើញទៅថាដូចជាស្រស់ថ្លាមានពពកមួយមួយឃើញចឹងទៅយើងគូឲ្យចាប់អារម្មណ៍ហើយនឹងចាប់ចិត្តណាផ្ទះក៏ចឹងដែរគេសួរខ្ញុំថាមូលហេតុអីបានមិនទៅលេងភ្នំពេញលេងទីក្រុងខ្ញុំបានឆ្លើយប្រាប់ អ្នកទាំងអស់គ្នាដែលសុខខ្ញុំថាខ្ញុំឆ្ល lãi ដែរទីក្រុងតែខ្ញុំរស់នៅទីក្រុងគេថាច្រើនជីវិតមួយជីវិតឲ្យដូច្នេះខ្ញុំទុញថប់ក្នុងការរស់នៅទីក្រុងខ្ញុំចង់ទៅមើលស្រុកស្រែវាលស្រែផ្ទះស្រែនិយាយរួមគេថាគឺការចាប់អារម្មណ៍របស់ខ្ញុំការចូលចិត្តរបស់ខ្ញុំផ្ទះ យើងមានដើផ្ទះមួយដូចផ្ទះនេះទៅយើងឡើងទៅលើផ្ទះបែកសិនទេទៀតយើងបើកអ៊ួយទៅគឺលហើយស្រស់បំប្រងលហើយមិនស្ងប្រងសុំទោសគឺវាលហើយលហៀលហៀមកគឲ្យមានដើមដងដើមឆ្នោតដើមឲ្យនិយាយតិចអញ្ចឹងតើខាងក្រៅយើងឃើញដើមឆ្នោតគពោះឃើញ ជាលមលហេលហេដូច្នេះស្រុកស្រែវាម្យ៉ាងដែរនេះចំពោះខ្ញុំទេតែចំពោះអ្នកទាំងអស់គ្នាខ្ញុំមិនអត់សូវដឹងដែរព្រោះអីមនុស្សយើងវា72មនុស្ស272នៅ575ដូច្នេះបកកောက်គ្នានឹងខ្ញុំចំណែកខ្ញុំគឺថានៅទីក្រុងគឺវាធွင်းថប់មូលហេតុអីមូលហេតុផ្សែង ពុលខ្សែភ្លើងក្លិនគ្រប់មុខអស់ក្លិនឡានក្លិនម៉ូតូក្លិនមហូបក្លិនមនុស្សដូច្នេះហើយខ្ញុំមិនសោកចអារម្មណ៍ទេទីក្រុងខ្ញុំចអារម្មណ៍ស្រុកស្រែវិលស្រែចឹងកម្លោះឲ្យបងខ្ញុំធ្វើដំណើរតាមបណ្ដោយខ្នលមើលទេសភាពស្ទើរតែរាល់ទឹក ហើយផ្ទះក៏នៅស្រុកស្រែដែរគឺថាខ្ញុំចូលចិត្តស្រែគេថាក្តាមស្រែវានៅតែស្រែវាមិនអាចឡើងទៅទីក្រុងបានទេទៅពីបដល់ល្អដល់ស្រស់បំប្រូងបណ្ដោយផ្លូវមើលទៅអត់ខ្ចោះអានេះចំពោះខ្ញុំអានេះរបៀបគេថាអារម្មណ៍ខ្ញុំចូលចិត្តរស់នៅដូចស្នែង ទោះបីគេថាខ្ញុំអឺអ្នកស្រែចឹងហ្មងມັນផ្លិចស្រែអានេះហើយគឺធៀបដើមរបស់ខ្ញុំគឺនៅតែចឹង ពេលនេះថ្ងៃនេះខ្ញុំថតទេសភាពវាលស្រែស្រុកស្រែជូនអ្នកទាំងគ្នាមើលដែលអ្នកខ្លះគ្នាពីដើមនៅស្រុកភ្មែតតែចាក់ចេញពីស្រុកចោលមិនចោលត្រង់ចាក់ចេញពីស្រុកច្រើនឆ្នាំកន្លងមកហើយដូច្នេះខានឃើញអ្នកខ្លះបានមកឃើញតតែអ្នកខ្លះទៀត มันបានមកឃើញទេដូច្នោះឃើញតែតាមរូបភាពទេសភាពវីដេអូតាមវីដេអូអញ្ចឹងថ្ងៃនេះខ្ញុំប្តេជ្ញយករូបភាពស្រុកស្រែជូនអ្នកទាំងអស់គ្នាដែលមិនបានមកឃើញមិនដែលបានមកលេងស្រុកខ្មែរដែលមិនមានឱកាសនឹងឃើញ មានឱកាសនឹងមកលេងសរុបម៉ែអញ្ចឹងខ្ញុំថតទេសភាពជូនអ្នកទាំងអស់គ្នាទស្សនានេះតាមផ្ទះនេះគឺថាចិត្តចិត្តផ្លៅនេះគឺផ្ទះចិត្តដាល់ទីក្រុងតែអាផ្ទះឆ្ងាយឆ្ងាយដាច់ដាច់គ្នាហ្នឹងអាហ្នឹងតាមវាលស្រែកន្លែងនេះវាលស្រែដែរប៉ុន្តែនៅចិត្តទីក្រុងអញ្ចឹងវាខុសផ្លាយគ្នា ប៉ុន្តែមិនតន់ចំទីក្រងប៉ុន្តែចិត្តកណ្ដាលនេះចូលដល់ផ្សា ទីក្រងទូចមួយហៅផ្សាឈូកផ្សាឈូកមិនមែនក្រងជូកឯបัญหาផ្សាឈូកផ្សាឈូកគេថាអត់សូវធំហ្មងទេអ្នកទាំងអស់គ្នាគឺមានអ្នកលុកមានម៉ូតូកង់3មានកាសាំងមានកលែងលុកក្នុងតូបមានកលែងតូបគេអ្នកទាំងអស់គ្នាតូបគេទូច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 នឹងបណ្ដោយហ្នឹងឯងផ្សាគេ ប៉ុន្តែខ្ញុំមិនបានជួលមើលផ្សារទេខ្ញុំអត់បានដើរសອບទេគ្រាន់តែចូលមើលសន្ទុះឈប់អង្គយព្រុយនេះអាយខ្ញុំមិនចេញទៀតផ្សារទេផ្សារឈប់នៅក្នុងខេត្តកម្ពូតផ្សារជួនៅក្នុងខេត្តកម្ពូតស្រុកឈូបផ្សារជូបខេត្តកម្ពូត មកតាមផ្លូវជាតិលេខ3ក៏បានមកតាមផ្លូវជាតិលេខ41ក៏បានផ្លូវជាតិលេខ41ពីដើមគេហៅអង្គឌួងហ្នឹងមកតាមផ្លូវហ្នឹងគេជួបសារជួបដែរនេះផ្លូវនេះគឺបដោយផ្លូវលិចលេខ3ផ្លូវរត់ផ្លូវផ្លូវលេខ3គេថាពីដើមផ្លូវសារដែរហ្នឹងប្រឡោកដីហុយដី គាត់ពេញអស់ហើយវាឡើងនិយាយរួមគេថាយូរឆ្នាំដែរវាទៅចឹងឯងចាក់ក្កឹសូក្រាលក្កឹសូបណ្ដោយផ្លៅជាតិលេ3នេះអានឹងផ្លៅនឹងផ្លៅទៅអង្គតសោមភ្នំពេញអានេះទឹកជើងជើងឈៀកកើតទៅអង្គតសោមភ្នំពេញនេះមួយទៅកំពង់សោម បតៅខាងខាងលេខទៅឈៀងបងតកំពង់សោមហើយហើយបើមកពីខាងជើងជាជាលេខហ្នឹងមកពីអង្គដួងផ្លៅអង្គដួងលុយ41មកចូលមកហ្នឹងដូចនេះក្នុងផ្សារហ្នឹងគឺមនឹះមសុំបញ្ញត្តិហ្មងទេព្រោះឯភាសាតូចប៉ុន្តែនៅជក់ក្នុងជិលលេខ3ចំក្នុងជិលលេខ3 យើងធ្វើរំដើទៅអតបាត់នេះអ្នកនរគ្នាចេញពីភ្នំពេញមកដល់អង្សោមចេញមកអង្សោមមកដល់ហើយឈូកគោះឈូកនឹងទៅយើងចូលទៅដល់កំពតខេត្តកំពតទីក្រុងកំពតបើយើងចេញតទៀតបន្តទៅកំពតងាកត្បូងកាច់ត្បូងទៅកែបខេត្តកែបឥឡូវគេដាក់ខេត្តថ្មីខេត្តកែបហើយអានឹងមានក្តាមលុក្តាមសេះ វិញមឹកចំអិនអានឹងកែបតាមធ្នេរสมុតកែបតែបើយើងទៅទៅទៅលិចឈៀងបងអានឹងយើងចូលតកំពង់សោមកំពង់សោមនោះឆ្ងាយពីនឹងទៀតបើឡានมันសន្ទុះធំដែរឆ្ងាយបើផ្លូវវាស្រួលស្រួលដែរបើផ្លូវលំចូលស្រួលដែរអ្នកនរអ្ហ្ននេះវាដូចអាលក្ខតិចផ្លូវ បន្តែពីខ្ញុំជុំមកសន្តោសធំហើយខ្ញុំធ្វើដំណើរចេញតទៅនេះផ្លឹកខ្ញុំចេញទៅធ្វើដំណើរតកែបកែបចេញបកែមកបានខ្ញុំតកំពងសោមទៀតអញ្ចឹងការធ្វើដំណើរគេថាថាដើរលេងមកឬបាច់បែនិយាយច្រើនជីធ្វើដំណើរកដើរលេងមកទៅទៅចេញពីនេះហើយឡូចេញតទៅទៅសំដៅកែបទៅសំដៅកពតទីក្រុងពត តារហបតចេញទៅកែបបន្ទាប់កែបមកបន្ទុកកំពង់សោមការធ្វើដំណើរហ្នឹងមើលទេសភាពផងមើលនាយមើលអាយផងគេថាមើលផ្ទះមើលអីជុំវិញហ្នឹងគេថាមើលទៅស្រុកយើងមើលទៅហាក់ដូចជាថ្មីៗហិញដូចស្រស់ៗនៅតាមវីដេអូមើលទៅគេថាដោយវាយើងនៅប្រទេសក្រៅយើងមើលទៅដោយរំជួលចិត្តដែរព្រោះអីស្រុក ស so ្រុកខ្មែរយើងលះហើយស្រួលក្តៅអត់មានតកអត់តិចទេសភាពរមលិកពណ៌ green ណាពណ៌ green ពណ៌ស្អាតពណ៌ green ពណ៌សុំបីអាស្មៅក៏វាល្អដែរអរគុណអ្នកទាំងអស់គ្នា កំពុងមើលរហូតចប់អញ្ចឹងបន្តពីមើលហើយសូមមេត្តាជួយ subscribe បានម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីថ្មីទៀតជម្រាបលា